លោកជំទាវបណ្ឌិតបច្ច័ន្ទមនីដឹកនាំក្រុមការងារសមាគមធីតាចុះពិនិត្យព្យាបាលជំងឺទូទៅនិងជំងឺមាត់ធ្មេញជូនដល់ប្រជាពលរដ្ឋនៅក្នុងស្រុកតំបែខេត្តត្បូងឃ្មុំជាលើកទី4ស្លាកត្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកនៅចុងសប្តាហ៍នេះលោកជំទាវបណ្ឌិតបច្ច័ន្ទមនីអនុប្រធានក្រុមប្រឹក្សាភិបាលសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាបានដឹកនាំក្រុមការងារនិងកម
ដែលរស់នៅក្នុងស្រុកតំបែខេត្តត្បូងឃ្មុំនៅក្នុងបរិវេណវិទ្យាល័យហ៊ុនសែនតំបែដោយមានការចូលរួមពីថ្នាក់ដឹកនាំក្រុមការងារកម្លាំងស្ម័គ្រចិត្តនៃសមាគមធីតានិងអាជ្ញាធរយុវជននិងផ្នែកដែលពាក់ព័ន្ធផ្សេងទៀតលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីបានមានប្រសាសន៍ថាសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រធបណ្ឌិតតែងតែយកចិត្តទុកដាក់គិតគូរពីសុខភាពរបស់បងប្អូនប្រជាពលរដ្ឋជាពិសេសស្ថានភាពប្រជាពលរដ្ឋក្នុងសហគមន៍ក្រីក្រក្រោយពីជំងឺ COVID-19 តាមរយៈការបង្ខិតសេវាព្យាបាលដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃព្រោះថាមានតែសម្ដេចតេជោហ៊ុនសែនដែលបានដឹកនាំប្រទេសរហូតដល់មានការអភិវឌ្ឍរីកចម្រើនដោយសពថ្ងៃនិងបានគិតគូរពីសុខទុក្ខរួមសុខរួមទុក្ខជាមួយប្រជាពលរដ្ឋជាក់ស្ដែងសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកថាធីតាបានចុះព្យាបាលបងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តសហគមន៍អង្ការមជ្ឈមណ្ឌលកុមារកំព្រានិងសាលារៀនជាដើមលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីបានបញ្ជាក់ថានេះជាសកម្មភាពមនុស្សធម៌ក្នុងការចុះពិនិត្យព្យាបាលដល់ប្រជាពលរដ្ឋដោយបេះដូងដោយទឹកចិត្តនិងស្នាមញញឹមរបស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តនិងក្រុមការងារសូមបញ្ជាក់ថាតាមរបាយការណ៍បានឲ្យដឹងថាក្រុមការងារគ្រូពេទ្យនិងកម្លាំងស្ម័គ្រចិត្តនៃសមាគមធីតាបានព្យាបាលអ្នកជំងឺបានចំនួន74,000នាក់ក្នុងនោះករណីបញ្ជូនមកព្យាបាលបន្តមានចំនួន105ករណីដែលការចំណាយទាំងអស់ក្រោមការឧបត្ថម្ភដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រធមបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រេនវីយូសាលារៀនក្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រេនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ0704384439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ